ព្រះពុទ្ធបរមគ្រូនៃយើងព្រះអង្គបានរកឃើញដួងចិត្តរបស់មនុស្សយើងរកឃើញចិត្តសឹកទាំង52ប្រភេទការដែលគុំផ្សំជាច្រើនសន្ធឹកសន្ធាប់ពីចិត្តសឹកទាំង52ប្រភេទនេះវាធ្វើឲ្យកើតលក្ខណៈរបស់ចិត្តដែលខុសប្លែកទៅគ្នារហូតដល់ទៅ121បែបនៅពេលកើតមានរូបរាងសំឡេងក្លិនរសជាតិការពណ៌ត្រូវចូលតាមទ្វារទាំង5កើតផ្សំគ្នាចិត្តសឹកនឹងរួមក្រុមគ្នាបង្កើតដួងចិត្តដើម្បីមកទទួលមានកម្លាំងកម្មចាស់នៅក្នុងចិត្តការចងចាំការទាញយកនាំចិត្តសឹកមករួមគ្នានៅក្នុងក្នុងចិត្តការតបទទួលដឹងខុសប្លែកក្នុងខ្លួនមនុស្សម្នាក់ម្នាក់ព្រោះអង្គប្រកបរបស់ចិត្តសឹកវាអត់ដូចគ្នាគុណសម្បត្តិរបស់ចិត្តកើតឡើងទទួលដឹងអារម្មណ៍ខុសប្លែកគ្នាធៀបផ្សំវត្ថុជំរុញនីមួយនីមួយកើតឲ្យមានវេទនាតណ្ហាការសម្ាលសម័យកើតភពចាប់ជាតិទៅតាមការគោលការណ៍បដិសម្បទាបដិសមុដ្ឋានចំពោះមនុស្សម្នាក់ម្នាក់មិនស្មើគ្នាព្រោះដំណាក់កាលនៃការកើតវេទនាតណ្ហាការធ្វើការរបស់ចិត្តសឹកនឹងចិត្តគឺមិនមែនជារឿងការគ្រប់គ្រងរបស់ខួរក្បាលទេដូចនេះទាំងអស់នេះខួរក្បាលมันមានផ្លូវអាចរកចម្លើយឲ្យប្រកបបានឡើយតាក់ទងនឹងចិត្តសឹកនិងដួងចិត្ត121ដួងចិត្តសឹក52ប្រភេទចិត្តគឺជាបាតុភូតតភ្ជាប់ជាមួយនឹងរាងកាយវាដូចជាកុំព្យូទ័រចិត្តនេះវាតភ្ជាប់ជាមួយនឹងខួរក្បាលនៃរាងកាយបងប្អូនធ្លាប់ប្រើកុំព្យូទ័រដឹងហើយវាដូចជា hardware ហើយនឹង software ចិត្តនេះវាមានភាពរហ័សខ្លាំងការកើតរលត់ការរលត់នេះគឺក្នុង1វិនាទីចិត្តមានការកើតរលត់នេះគឺរាប់លានលានដងបងប្អូនធ្លាប់ឃើញអំពូលឆេះរលត់ឆេះរលត់នេះល្បឿនរបស់ការឆេះរលត់របស់អំពូលក្តីអេក្រង់ទូទួលអេក្រង់កុំព្យូទ័រ monitor ឯណាបងប្អូនដឹងទេថាវាមានល្បឿនលឿនជាង1លានដងក្នុង1វិនាទីតែការកើតរលត់របស់ចិត្តវិញច្រើនជាងរាប់លានលានដងក្នុង1វិនាទីដែលយើងពិបាកនឹងរកចម្លើយតាមបែបកតវិជ្ជាគិតចេញជាតួលេខណាចិត្តមានល្បឿនខ្ពស់ខ្លាំងជាងល្បឿនពន្លឺធ្វើឲ្យពេលវេលារបស់ចិត្តដើរជាអសរៈដើរយឺតជាងពេលវេលានៅលើផែនដីជាច្រើនសែនដងនេះគឺជាចម្លើយនេះគឺជាមូលហេតុដែលធ្វើឲ្យមនុស្សស្លាប់ចិត្តតែកចិត្តស្លាប់ចិត្តទៅក៏បដិសន្ធិចិត្តថ្មីឡើងវិញភ្លាមភ្លាមដោយគ្មានពេលវេលាណាអាចមករារាំងពីព្រោះពេលវេលាដែលចិត្តជាអសរៈសូម្បីតែមួយវិនាទីពេលវេលានៅលើផែនដីអាចផ្លាស់ទៅដល់រាប់រយឆ្នាំទោះបីជាកើតនៅដែនឆ្ងាយនៅពេលចិត្តនៅក្នុងកាយចាស់រលត់បាត់បដិសន្ធិចិត្តថ្មីនៅក្នុងភពថ្មីកាយថ្មីនឹងកើតជាបន្តបន្ទាប់ភ្លាមភ្លាមដោយជាចិត្តរលត់នៅឯប្រទេសកម្ពុជាហើយទៅកើតនៅក្នុងទីមេដានៅអេសរ៉ាអាមេរិកក៏ត្រូវទៅកើតភ្លាមភ្លាមការកើតថ្មីរបស់ចិត្តมันអាស្រ័យទៅលើពេលវេលារយៈចម្ងាយស្ពេសនឹងថាមនឹងគឺអត់មានអត្តពលអីទាំងអស់ប្រពុតបានត្រាស់សម្ដែងហើយថាមនុស្សម្នាក់ម្នាក់ឆ្លងកាត់ការកើតរលត់នេះគឺរាប់ពាន់ម៉ឺនលានអាណេកជាតិអ្នកវិទ្យាសាស្ត្រក៏បានរកឃើញស្រាវជ្រាវថាទារកនៅក្នុងផ្ទៃរបស់មេដាដែលមិនទាន់កើតមានរូបរាងមុនឬក៏ចិត្តទៅចិត្តតបដិស្ទិមុនអ្នកវិទ្យាសាស្ត្រក៏បានឲ្យចម្លើយមកថាគឺចិត្តបដិស្ទិមុនទៅជួបជាមួយនឹងការកកើតនៃរាងកាយនឹងបានផ្គុំគ្នាការស្លាប់គ្រាន់តែជាការកើតរលត់របស់ចិត្តសូម្បីតែពេលដែលយើងកំពុងមានជីវិតរស់នៅចិត្តក៏កើតរលត់រាប់លាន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 ដងមិនដឹងជាប្រមាណលានលានលានដងអាណេករាប់មិនអស់ការកើតរលត់ហ្នឹងគឺរាប់មិនអស់មនុស្សដែលប្រតិបត្តិធម៌ពិចារណាឃើញការកើតរលត់របស់ចិត្តគឺគាត់មិនខ្លាចការស្លាប់ទេលើកលែងតែមនុស្សវិញវាន់ប្រកាន់ខ្ជាប់នៅក្នុងប្រព័ន្ធប្រសាទទាំង6គឺការសម្ាលសម័យទាំង5នឹងធ្វើឲ្យជីវិតពេលចុងក្រោយមុនពេលដែលស្លាប់គឺវេទនាដោយសារការរំជើបញាប់ញ័រភ័យខ្លាចអីគ្រប់បែបយ៉ាងទាំងអស់ហ្នឹងបើយើងមិនប្រកាន់ខ្ជាប់ជាមួយនឹងខ្លួនចិត្តស្លាប់រលត់នៅពេលណាការឈឺចាប់ទាំងឡាយបាត់ទៅភ្លាមប្រតិកម្មញ័រញាក់កន្ត្រាក់ភ្ញាក់ផ្អើលអីអត់មានទេការចាក់ថ្នាំក្តីបំពុងខ្យល់នៅក្នុងបន្ទប់ ICU សង្គ្រោះបន្ទាន់អីនឹងក្តីគឺគ្រាន់តែជាប្រតិកម្មរេផ្លិចតែប៉ុណ្ណោះរបស់រាងកាយបងប្អូនធ្លាប់ឃើញកន្ទុយជាងចក់នៅពេលដែលវាអាចកម្រើកបានទោះបីជាយើងកាត់កន្ទុយនឹងចេញពីខ្លួនរបស់ជាងចក់ទៅហើយក៏ដោយអញ្ចឹងនៅក្នុងអាកន្ទុយជាងចក់នឹងវាគ្រាន់តែជាប្រតិកម្មរេផ្លិចតែប៉ុណ្ណោះឃើញនៅពេលដែលយើងកាត់កន្ទុយជាងចក់ឬក៏ជាងចក់វាផ្ដាច់កន្ទុយវាវាឃើញតែកន្ទុយរបស់វាញាក់ញ័រអីគ្រប់បែបយ៉ាងតែអាចជាងចក់នោះវារត់ត្បាត់ទៅហើយវាអត់មានទៅញាក់ញ័រជាមួយនឹងកតុយនោះទេអញ្ចឹងសួរតើមានស្អីនៅអាកតុយនោះអាកតុយនោះវាគ្រាន់តែជាប្រតិកម្មរេផ្លិចនៃរាងកាយកតុយនោះតែវាមិនមែនជាទីតាំងតាំងនៅរបស់ចិត្តរបស់ជីងចក់ដែលវាត្រូវកើតអលត់អីជាមួយនឹងកតុយនោះទេគឺវានៅ
រួមគ្នាជាមួយនឹងខ្លួនរបស់ជីងចក់ឯនោះទេអាកតុយដែលញញាក់ញយនោះវាជាប្រតិកម្មរេផ្លិចសូមជ្រាបឡើងនឹងឲ្យច្បាស់រវាងមនុស្សប្រុសនិងមនុស្សស្រីក៏មានលក្ខណៈខុសគ្នាខ្លះដែរធម្មជាតិបង្កើតឲ្យមានភេទមានស្រីមានប្រុសមនុស្សស្រីមានប្រព័ន្ធប្រសាទដល់ទៅ6ដែលមានសមត្ថភាពមានប្រសិទ្ធភាពលើសពីមនុស្សប្រុសជាច្រើនដងដូចជាក្នុងពេលវេលាមុនស្លាប់បើសិនជាមិនធ្លាប់វឹកហាត់ចិត្តមនុស្សស្រីភេទជាស្ត្រីគាត់នឹងស្លាប់ពិបាកជាងបុរសដូច្នេះមនុស្សស្រីក៏ត្រូវធ្វើការវឹកហាត់សមាធិចិត្តនឹងឲ្យខ្លាំងបន្តិចនៅក្នុងផ្លូវវិបស្សនាកម្មដ្ឋានតាមគោលការណ៍សតិប្បដ្ឋាន4ចិន្តានុបស្សនាគឺការឃ្លាំមើលចិត្តគឺជាផ្នែកកំណត់ដឹងទាន់ស្មើនឹងការរលត់របស់ចិត្តនៅពេលដែលកំណត់ដឹងទាន់ឃុំចិត្តបានក៏ចាត់ទុកថាអាចគ្រប់គ្រងអ្វីៗគ្រប់បែបយ៉ាងទាំងអស់តែនៅក្នុងផ្លូវប្រតិបត្តិសម្រាប់មនុស្សចាប់ផ្ដើមបើចាប់ផ្ដើមកំណត់ចិត្តហើយបរាជ័យនៅក្នុងផ្នែកអរូបីក្តីមើលឃើញបានលំបាកនឹងប្រាប់ពេលវេលារវាងការកើតរលត់របស់ចិត្តលឿនជាងកាយនិងវេទនាខ្លាំងជាងកាយដូចនោះសូម្បីមនុស្សដែលមានវិបស្សនាញាណល្មមល្មមក៏មិនអាចមើលឃើញទាន់ដែរការប្រតិបត្តិវិបស្សនាកម្មដ្ឋាននេះសម្រាប់មនុស្សដែលមិនមានមូលដ្ឋានគ្រឹះត្រូវចាប់ផ្ដើមពីកាយានុបស្សនានិងវេទនាវិបស្សនាជាមុនដូចនេះសេចក្តីទុក្ខមានតែទុក្ខប៉ុណ្ណោះដែលកើតមានឡើងទុក្ខរមែងកើតមាននិងបាត់ទៅវិញក្រៅពីទុក្ខក៏មិនមានអ្វីកើតឡើងមានតែទុក្ខប៉ុណ្ណោះដែលកើតឡើងមានតែទុក្ខប៉ុណ្ណោះដែលតាំងនៅមានតែទុក្ខប៉ុណ្ណោះដែលរលត់ទៅក្រៅពីទុក្ខមិនមានអ្វីទេនៅលើលោកនឹងនៅក្នុងចក្រវាលនឹងប្រពុតបានសម្ដែងហើយការកើតលុតអ្វីដែលញ៉ាំងឲ្យសត្រាចរនៅក្នុងភពគ្រប់យ៉ាងទាំងអស់គឺកើតមកពីអវិជ្ជានិងចំណង់បេះដូងសំខាន់បំផុតនៅក្នុងការប្រតិបត្តិវិបស្សនាកម្មដ្ឋានគឺការកំណត់សតិបញ្ញាសតិសម្បញ្ញៈឲ្យដឹងទាន់ការកើតមានឡើងការតាំងនៅនិងការរលត់ទៅដែលឈ្មោះទៅរកការពិចារណាក្នុងត្រៃលក្ខពេលដែលសិក្សាស៊ីជម្រៅទៅនឹងយល់ដល់អនិច្ចំទុក្ខំអនត្តាការកើតស្លាប់បានដល់ភពរីករាយនិងបានសម្រេចព្រះអរហន្តតទៅទាំងអស់នឹងគឺជាមូលដ្ឋានគ្រឹះរបស់ស្ថិបត្យានទាំង4ដែលយល់ដល់ការកើតរលត់របស់កាយវេទនាចិត្តនិងធម៌អត់មានវត្ថុអ្វីដែលតាំងនៅក្នុងចក្រវាលនឹងអាចតាំងនៅជានិរន្តរ៍បានទេសូម្បីតែផែនដីក៏មានអាយុដែររយៈពេលនៃការកើតរលត់កាន់តែខ្លីក៏នឹកឃើញការកើតរលត់ច្បាស់លាស់ប៉ុណ្ណោះតែប្រព័ន្ធប្រសាទរបស់មនុស្សមានចំណុចកើតរលត់នោះគឺខ្លីជាង1ក្នុង100វិនាទីភ្នែករបស់មនុស្សអាចយល់ថាវត្ថុនោះមិនមានការកើតរលត់ទេភ្នែករបស់យើងរាល់ថ្ងៃមើលទៅស្មានតាមមនុស្សទាំងអស់អត់មានការកើតរលត់ពីព្រោះល្បឿននៃការកើតរលត់នោះគឺវាលឿនជាងល្បឿនពន្លឺទៀតសូម្បីតែភ្នែករបស់យើងមើលទៅពូដែលយើងកំពុងបើកនេះដែលឃើញថាភ្លឺមានចរន្តនឹងយើងស្មានតែវាភ្លឺជាប់មិនមែនទេវាឆេះរលត់មិនមែនឆេះជាប់ទេគ្រាន់តែអំពូលល្បឿនពន្លឺប៉ុណ្ណឹងបងប្អូនមើលមិនដឹងផងចុះទាំងរួមតែការកើតរលត់របស់រាងកាយចិត្តការកើតរលត់របស់កាយវេទនាចិត្តនិងធម៌បងប្អូនមើលមិនទាន់បើអនុវាលឿនជាងនឹងទៅទៀតលឿនជាងរត់លៀនដងក្នុង1វិនាទីសម្រាប់ព្រះសង្ឃដែលជាអ្នកប្រតិបត្តិចូលដល់មគ្គញាណឬក៏ពុទ្ធបរិស័ទទាំងឡាយដែលប្រតិបត្តិចូលដល់ញាណខ្ពស់បំផុតនៅក្នុងត្រៃលក្ខវត្ថុទាំងឡាយដែលយើងនឹងដឹងឃើញទាំងអស់នោះគឺសត្វតែមានការកើតបែកធ្លាយផ្នែកខាងក្នុងគ្រប់ពេលវេលាទាំងអស់ការកើតរលត់នោះប្រតិបត្តិទៅជាបន្តបន្ទាប់ហើយមានលើបួនលឿនខ្លាំងណាស់គឺការកើតរលត់កើតរលត់កើតហើយរលត់កើតហើយរលត់កើតហើយរលត់ការកើតរលត់វិលជុំនេះការកើតរលត់លឿននេះប្រព្រឹត្តទៅជាបន្តបន្ទាប់ក្នុងលបឿនដែលយើងមិនអាចយកភ្នែកទៅមើលទាន់ដែលធ្វើឲ្យភ្នែករបស់យើងឃើញវត្ថុទាំងអស់នោះនៅគង់វង្សជានិច្ចនៅឋិតថេរដូចដើមមិនមានការផ្លាស់ប្ដូរការពិតនៅក្នុងជីវិតយើងប្រចាំថ្ងៃប្រឈមមុខជាមួយការកើតរលត់មួយថ្ងៃនេះរាប់ម៉ឺនរាប់សែនរាប់លានដងដូច្នេះមនុស្សយើងមិនអាចទៅសិក្សាតាមខួរក្បាលតាមផ្នែករូបីអ្នកវិទ្យាសាស្ត្របើព្យាយាមសិក្សាតាមផ្នែករូបីគឺមិនអាចរកឃើញការកើតរលត់ការរលាយរូបរាងរបស់វត្ថុទាំងឡាយឲ្យលម្អិតហើយមិនអាចវិភាគផ្នែកល្អិតតូចៗដោយជារូបសម្លេងរស់ក្លិនសម្ផស្សការពណ៌ត្រូវអីទាំងអស់នោះគឺមនុស្សមិនអាចរកឃើញសច្ចធម៌ការពិតនៅក្នុងធម្មជាតិគឺអត់មានផ្លូវធ្វើបានទេនៅក្នុងត្រៃលក្ខការពិតជាលក្ខរបស់ធម្មជាតិវត្ថុទាំងឡាយទាំងពួងសុទ្ធតែមានទី1គឺភាពមិនទៀងនឹងហើយគឺអនិច្ចំតើនេះបងប្អូនយល់លើកន្លែងហ្នឹងអនិច្ចំហ្នឹងគឺបកប្រែមកថាភាពមិនទៀងទាត់ចំណុចទី2ទ្រាំនៅមិនបានទ្រាំនៅមិនបានហ្នឹងគឺទុក្ខំតើនេះបងប្អូនទី3มันមានខ្លួនជាសារធាតុគឺអនត្តាយល់ច្បាស់ទេបងប្អូនកន្លែងនេះការពិតណាស់អនិច្ចំទុក្ខំអនត្តានេះវត្ថុទាំង3នេះมันមាននៅកន្លែងដូចគ្នាតែសមត្ថភាពនៅក្នុងការចូលទៅក្នុងខ្លួនមនុស្សដែលខុសគ្នាគឺឲ្យមានការចេះដឹងមានការមើលឃើញមិនស្មើគ្នាការមើលឃើញអនិច្ចំឃើញពីការរលាយរលត់របស់រូបរាងភាពមិនទៀងអីទាំងអស់ហ្នឹងតាមពិតទៅវាជារឿងងាយបំផុតការមើលឃើញទុក្ខំគឺត្រូវប្រើបញ្ញាលំដាប់
្ពស់ទើបអាចមើលឃើញពីព្រោះត្រូវមើលដោយស៊ីជម្រៅទៅលើដើមហេតុនៃអនិច្ចំការទ្រាំនៅមិនបានឃើញភាពប្រែប្រួលកើតមានទុក្ខំរបស់រូបរាងចំណែកឯអនត្តាគឺការចូលទៅដល់កាន់តែជ្រៅទៅទៀតរបស់ទុក្ខំយល់ដល់ភាពមិនមាននៅពិតប្រាកដរបស់រូបរាងដែលត្រូវប្រើបញ្ញាលំដាប់ខ្ពស់បំផុតដូចនេះគោលការណ៍នៃអនិច្ចំទុក្ខំយើងតែងតែឃើញនៅក្នុងសាសនាដទៃតែអនត្តាអនត្តានេះមានតែប្រពុតសាសនាទេដែលបានបកស្រាយហើយការចូលទៅដល់អនត្តាបានគឺជាវិធីតែមួយគត់ធ្វើវិបស្សនាកម្មដ្ឋានស្របតាមគោលការណ៍សតិប្បដ្ឋានទាំង4ដូច្នេះកុំព្យាយាមសម្រេចរកអនត្តានៅក្នុងសាសនាដទៃអត់មានទេនៅក្នុងពុទ្ធសាសនាគឺជាសាសនាប្លែកខុសពីគេដោយសាសនាពុទ្ធមានសម្ដែងនៅអនត្តាហើយការរកឃើញការពិសោធន៍ការមើលឃើញអនត្តាច្បាស់ដោយខ្លួនឯងបងប្អូនទៅធ្វើសមាធិកម្មដ្ឋានពោវិបស្សនាកម្មដ្ឋាននេះតាមគោលការណ៍សតិប្បដ្ឋានទាំង4ទៀតហើយព្យាយាមដោយមិនបោះបង់ចោលបងប្អូននឹងបានសម្រេចយើងឃើញថានៅសម័យញូតនមនុស្សជិត 30,000 លាននាក់ដែលបានរស់នៅសម័យញូតនរហូតមកដល់ពេលបច្ចុប្បន្ននេះធ្លាប់ឃើញធ្លាប់ដឹងធ្លាប់ឮពីអ្នកវិទ្យាសាស្ត្រឈ្មោះញូតនញូតនគាត់អង្គុយសង្កេតឃើញផ្លែប៉មធ្លាក់ចេញពីដើមឈើពីដើមរបស់ផ្លែប៉មហ្នឹងនៅពេលដែលញូតនបានឃើញផ្លែប៉មធ្លាក់ចេញពីដើមប៉មហ្នឹងធ្វើឲ្យគាត់រកឃើញដែនទំនាញហើយចោះមនុស្សសម័យនោះមនុស្សផ្សេងផ្សេងទៀតបានឃើញផ្លែឈើធ្លាក់ពីលើដើមហ្នឹងរាប់លានដងមិនក៏មិនឃើញពីច្បាប់ទំនាញអ្នកវិទ្យាសាស្ត្រញូតននេះគាត់បានរកឃើញច្បាប់ទំនាញនេះដំបូងគឺចេញពីការធ្លាក់របស់ផ្លែប៉មនេះឯងដែលធ្វើឲ្យពិភពលោករីកចម្រើនវិទ្យាសាស្ត្រមកស្ទាប់មុនមករលកធំមុនពេលដែលអល់បឺតអិនស្តាញគាត់មាននៅក្នុងភពផែនដីនេះតែសម្រាប់ប្រពុតគាត់រកឃើញដោយគាត់ប្រើបញ្ញាញាណរកឃើញការពិតពីការកើតរលត់សម្រាប់ការរកឃើញរបស់ប្រពុតការចេះដឹងដោយញាណព្រះអង្គបានរកឃើញពីបាតុភូតនៃការកើតរលត់នៅក្នុងយប់ថ្ងៃត្រាស់ដឹងដែលព្រះអង្គអាចមានសមត្ថភាពគ្រប់គ្រាន់នៅក្នុងការបកស្រាយលំអិតគ្រប់ដំណាក់កាលដែលបងប្អូនលោកយាយលោកតាបានសិក្សារួចមកហើយព្រះអង្គបានបញ្យល់ពីវិធីប្រតិបត្តិប្រាប់ផ្លូវមនុស្សដែលប្រាថ្នាដល់ការចេះដឹងគឺអាចធ្វើឲ្យមានចំណេះចេះដឹងនឹងច្បាស់លាស់ផ្លូវតែមួយគត់ដើម្បីពោះទៅរកការចេះដឹងយល់ដឹងគ្រប់រឿងរ៉ាវទាំងអស់គឺវិធីនៃសតិប្បដ្ឋាន4ដែលបងប្អូនត្រូវព្យាយាមធ្វើវិបស្សនាកម្មដ្ឋាននេះឲ្យបានគ្រប់គ្នាខ្ញុំសង្ឃឹមថាសាវកចំនួនក្រោយប្រសងគ្រប់ព្រះអង្គក៏ដូចជាពុទ្ធបរិស័ទទាំងអស់បងប្អូនប្រជាជនខ្មែរទាំងអស់ត្រូវធ្វើការវឹកហាត់ការព្យាយាមនិងការសិក្សាស្រាវជ្រាវដោយខ្លួនឯងវិធីសតិប្បដ្ឋាន4ការធ្វើសមាធិវិបស្សនាកម្មដ្ឋាននេះបងប្អូនត្រូវតែព្យាយាមដោយខ្លួនឯងសិលសមាធិបញ្ញាគឺជាការបំប្រួញរបស់អរិយមគ្គទាំង8អរិយមគ្គអង្គ8ដែលមានតែសាសនាព្រះពុទ្ធដែលផ្ដោតលើការសមាធិគឺជាចំណុចសំខាន់បំផុតសមាធិតាមគោលការណ៍សតិប្បដ្ឋាន4ខនិកសមាធិគឺជាសមាធិបដិសន្ធតាមចំណុចផ្សេងផ្សេងដែលត្រូវសមាធិស៊ីជម្រៅនិងវត្ថុក្នុងរយៈពេលដ៏យូរបញ្ញានឹងកើតឡើងចំណុចតំណឹងឲ្យដែលញូតនគាត់រកឃើញដែនទំនាញតាមរយៈខនិកសមាធិនឹងឯងនៅក្នុងសម័យពុទ្ធអង្គមនុស្សទៅនិព្វានអត់បានមួយសែនអ្នកទេមនុស្សនៅលើផែនដីរាប់លានអ្នកតែអ្នកដែលគាត់សម្រេចទៅនិព្វានជាមួយនឹងប្រពុតអត់បានមួយសែនអ្នកទេដោយត្រូវព្យាយាមសិក្សាពីការពិតវិធីក្នុងការរំដោះទុក្ខឈ្មោះទៅនិគានិព្វានព្រះអង្គបានជ្រើសរើសការកាត់ចោលការរកឃើញនៅការពិតដ៏ច្រើនលើសលប់ដែលព្រះអង្គបានត្រាស់ដឹងដោយព្រះអង្គយកតែ 82,000 បឋមខណ្ឌនិងសាវករបស់ព្រះអង្គបានសម្ដែង 2,000 បឋមខណ្ឌទៀតសរុប 84,000 84,000 នេះគឺជាមគ្គាដែលនាំបងប្អូនទៅយល់ឲ្យច្បាស់ពីការពិតគឺការកើតរលត់អនត្តានឹងឯងដែលជាច្រកទ្វារមួយដែលទាញបងប្អូនឲ្យទៅចង្អុលបង្ហាញឃើញពីផ្លូវនិព្វានយ៉ាងច្បាស់នៅពេលដែលបងប្អូនឡើងមកដល់ថ្នាក់ចំណុចនេះប្រព័ន្ធសរសៃប្រសាទរាងកាយរបស់មនុស្សយើងมันអាចពិសោធន៍ការពិតប្រាកដទៅលើរឿងរយៈពេលវេលាភាពលំអៀងរបស់ភ្នែកត្រចៀកច្រមុះដាតកាយគឺគ្រាន់តែជាបង្អួចដែលបើកសម្រាប់ឲ្យចិត្តបានប៉ះពាល់ជាមួយផ្នែកខាងក្រៅតែប៉ុណ្ណោះតាមធម្មតាពេលវេលារបស់ចិត្តនៅក្នុងពេលវេលារបស់កាយគឺមានលក្ខណៈមិនស្មើគ្នាទេ